សូមអនុមោទនីសូមអនុមោទនីវចចាអានច្បាស់ណាអនុណាតែខំអាអ្នកហើយតែអត់មានទេនឹងអនុសូមអនុមោទនីញាតិញោមទាំងអស់គ្នាស្ដាប់ថ្ងៃនេះគឺសូត្រធម្មចក្រកបវត្តនៈសូត្រជាធម៌ដែលព្រះបរមសាស្តាបន្ទាប់ពីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមកព្រះអង្គបានប្រមូលមើលនិស័យសត្វហើយគួរថានឹងសម្ដែងធម៌អីពេលនោះព្រះអង្គសម្ដែងធម៌មុនគេគឺធម្មចក្រកបវត្តនៈសូត្រនិយាយអំពីសច្ចធម៌ទាំង4ប្រោសដល់បញ្ចវគ្គទាំង5ទេវតាទាំងឡាយដែលស្ថិតនៅក្នុងឋានសួគ៌ដែលជាកាមភពនិងរូបភពដីភូមិទេវតាទាំងឡាយដែលស្ថិតនៅក្នុងទឹកវិមានតែដីអីដល់អាកាសដីនៅនាកោះនឹងតែនឹងស្រុកដីនៅនាដើមព្រឹក្សានឹងព្រៃញាតស្បាតឬទីស្រែចំការដីយៈនឹងកន្ធប់នឹងនាគទាំងឡាយនាទីទឹកទីគោកឬទីមរាស្មាដែលនៅក្នុងទីចិត្តនៃក្តីសោកអញ្ជើញមកប្រជុំគ្នាក្នុងទីនៃពាក្យឯណាដែលជាពាក្យប្រសាទជាមុនីប្រសាទដែលយើងខ្ញុំនឹងសូត្រឥឡូវនេះលោកសពបុរសទាំងឡាយចូលស្ដាប់នៅពាក្យនោអំពីសំណាក់នៃខ្ញុំដោយគោរពបបិទ្ធលោកអ្នកដ៏ចម្រើនទាំងឡាយពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌កិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខអង្គលោកព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញយធម៌ទាំងពួងប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដែព្រះអង្គឡើយខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប់2ដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប់3ដងផងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ28ព្រះអង្គផង10000ព្រះអង្គផង500,000ព្រះអង្គផងដោយពងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ55ព្រះអង្គផង24000ព្រះអង្គផង1លានព្រះអង្គផងដោយពងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ109ព្រះអង្គផង48000ព្រះអង្គផង2លានព្រះអង្គផងដោយពងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនោះដោយគោរពដោយអានុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកម្ចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយជាអនាគចូលឲ្យវិនិច្ឆ័យកុំបីមានសេសលាទេវតាទាំងឡាយឯណាជាភូមិទេវតាក្តីមិនមែនជាភូមិទេវតាក្តីជាមានចិត្តស្ងប់មានប្រតនត្រ័យទីពឹងទីរលឹកដែលមាននៅក្នុងលោកនេះឬក្នុងចន្លោះនៃលោកជានផលខ្វាយក្នុងកិរិយាកាន់យកនៅពពោះនៃគុណសពកាលសូមទេវតាទាំងឡាយនោះអញ្ជើញមកម្យ៉ាងទៀតទេវតាស្ថិតនៅលើកំពូលភ្នំមេរុ
រៀបសតសឹងតែមានដល់ប្រសាសូមអញ្ជើញមកផងសូមទេវតាជាសពបុរសទាំងឡាយអញ្ជើញមកកាន់ទីសមាគមដើម្បីស្ដាប់នៅពាក្យនៃព្រះមុនីតបវរជាធម៌ដ៏ប្រសើរលើជាហេតុឲ្យការសេចក្តីត្រេកអរបុណ្យឯណាដែលយើងបានធ្វើហើយជាបុណ្យអាចឲ្យសម្រេចនៅសម្បត្តិទាំងពួងសូមយៈទាំងឡាយផងទេវតាទាំងឡាយផងព្រំទាំងឡាយផងក្នុងចក្រវាលទាំងអស់អនុមោទនាត្រេកអរនៅបុណ្យនោះយៈនឹងទេវតានិងព្រំទាំងអស់កាលបានអនុមោទនានៅបុណ្យនោះហើយចូលព្រមព្រៀងគ្នាត្រេកអរក្នុងព្រះពុទ្ធសាសនាហើយចូលប្រជានៃប្រហែលទ្វេក្នុងការរក្សានៅព្រះពុទ្ធសាសនាដោយឧបាយដ៏វិសេសសូមឲ្យសេចក្តីចម្រើនកើតមានដល់ព្រះពុទ្ធសាសនាផងដល់សត្វពលលោកផងឲ្យបានសពកាលលើសូនទេវតាទាំងឡាយវិបាលរក្សានៅព្រះពុទ្ធសាសនាផងនៅសត្វពលលោកផងឲ្យបានសពកាលរៀងទៅសពសត្វទាំងអស់ព្រមទាំងបរិវារទាំងឡាយរបស់ខ្លួនសូមឲ្យមានសេចក្តីសុខស្រួលហើយជាអ្នកឥតមានសេចក្តីទុក្ខភ័យជាអ្នកមានជាល្អព្រមទាំងជនជាញាតិសន្តានទាំងអស់គ្នាអេវមេសុតាងអេកាំងសមយ៉ាងភគវិពារិណសយ៉ាងវិហរតិអសិបតនេមិកទាយេតាត្រខោភគវិបញ្ចវគិយេភិក្ខុអន្ទេភិក្ខវេអន្តាបបជិកេននសេវិតពាកតមេទ្វេយោចាយ៉ាងកាមេសុកាមសុខលកានុយោគោហៃណោគមមោបតចនិកោអនរិយោតសញ្ញិតោអេយោចាយ៉ាងអត្តកិលមថានុយោគោតុក្ខោអនរិយោអនត្តសញ្ញិតោអេតេខោភិក្ខវេឧបោអន្ទេអនុពគមមជ្ឈិមាបរិបទាតថាគតេនអភិសម្ពុទ្ធាចក្ខុករណីនករណីឧបសមាយអបញ្ញាយសម្ពោធានពានាយសង្វាតតិកតមាចសាភិក្ខវេជ្ឈិមាបរិបទាតថាគតេនអភិសម្ពុទ្ធាចក្ខុករណីញាណករណីឧបសមាយអបញ្ញាយសម្ពោធានពានាយសង្វាតតិអយមេវអរិយោអដ្ឋังនិកោមគោសយថៃទាំងសម្មាសង្កប្បសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោសម្មាវាយាមោសម្មាសតិសម្មាសមាធិអយ៉ាងខោសាភិក្ខវេមជ្ឈិមាបរិបទាតថាគតេនអភិសម្ពុទ្ធាចក្ខុករណីញាណករណីឧបសមាយបញ្ញាយសម្ពោធាយនពានាយសង្វាតតិអទាំងខោអនភិក្ខវេទុក្ខអរិយសច្ចังជាតិបិតុក្ខាចរិយបិតុក្ខាជាតិបិតុក្ខាមរណំបិតុក្ខាសោកបរិទេវតុក្ខតោមនាសុបាយាសាបិតុក្ខាអំបយេសម្បយោគោតុក្ខវយេវបយោគោតុក្ខយំបច្ឆੰលភតិតំបិតុក្ខំសង្ខតេនបញ្ចបាទានខន្ធាតុក្ខាយ៉ាងខោបនភិក្ខវេតុក្ខសមុទយោអរិយសច្ចੰយោតាសាយេវតនហាយអសេសវិរិយកនិរោធោចាកោបដិនិយាយ៉ាងតណ្ហាបនោភតិកានន្តរិយកសហកតាតតតាត្រាពិនន្តនិសយតៃទាំងកាមតណ្ហាភវតណ្ហាវិភវតណ្ហាទាំងខោបនភិក្ខវេតុក្ខនិរោធោអរិយសច្ចੰយោតាសាយេវតណ្ហាយអសេសវិរិយកនិរោធោចាកោបដិនិសក្កោមុតតអនាលយោអិទាំងខោបនភិក្ខវេតុក្ខនិរោធគាមិនេបដិបទាអរិយសច្ចੰអយមេវអរិយោអដ្ឋังនិកោមគោយថៃទាំងសម្មាតតិសម្មាសង្កប្បសម្មាវាចាកម្មន្តោសម្មាអាជីវោសម្មាយាយាមោសម្មាសតិសម្មាសមាធិយូរសូត្រម្ដងចង់វិញមួយណាកុំយកពេកអ៊ីទាំងតោខាងអរិយសច្ចន្តិមេភិក្
กเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเนียนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติตังข้าปณิตังตขังอริยสัจจังปริญญายันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติตังข้าปณิตังตขังอริยสัจจังปริญญาตันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติแดงตขสมุทโยอริยสัจจันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติตังข้าปณิตังโลกสมุทโยอริยสัจจังปหาตัปปันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติตังข้าปณิตังโลกสมุทโยอริยสัจจังปหานันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติจังโตคณิโรโธอริยสัจจันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติตังข้าปณิตังโตคณิโรโธอริยสัจจังสัจฉิกาตัปปันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติตังข้าปณิตังโตคณิโรโธอริยสัจจังสัจฉิกาตันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติแดงโตคณิโรธเกียมินีปฏิปติอริยสัจจันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติตังข้าปณิตังโตคณิโรธเกียมินีปฏิปติอริยสัจจังเพียเวตัปปันติเมภิกเวปองเปอโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติตังข้าปณิตังโตคณิโรธเกียมินีปฏิปติอริยสัจจังเพียเวตันติเมภิกเวปองเปอนันโนสเตสธรรมเมสจักขังอุตปาติเยนังอุตปาติปัญญาอุตปาติเวเจียอุตปาติอาลาวกาอุตปาติสาธุมือเยวะไกวันจะเมภิกเวเมสุจโตโสอริยสัจเจโสเอวันเตบริวัตตังเพียตสารังยถาภูตังเยนเจสนังนสวิสัทธังอหาสเนวตาวิหังภิกเวสเตวะเกโลเกสมาระเกสพรหมเกสัสสมณเปรียมเดเยปเจยสเตวมโนสายานต
ตรังสัมมาสัมพุทธังอภิสัมพุทโธปัจจัญญาสังยตาจักขาวเมภิกขเวอิเมสุจโตสุอริยสัจเจสุเอวันเตปริวัตตังเนตสาการังยถาภูตังเยอเตสนังสุวิสุทธังอหาเสอัฏฐาหังภิกขเวสเตวเกโลเกสมารเกสพรหมเกสัสมณเปรียมณิเยปเจยสเตวมโนสาลัตตรังสัมมาสัมพุทธังอภิสัมพุทโธปัจจัญญาสังเยนัญจปนเมเตสนังอุตปาติอกัปปะเมวิมุตติอายมันติเมเตนะทิเตียนปุณณภโวเตตมโวจะภะเวอัตตมเนียภิกขุภะคะวะตาภิสตังอภินันตันเตมัสมันจะปนวัยเยการนัสมังเพียญเมียเนอายัสมตาการดัญญัสวิรเจียงวิตมลังอมจะของอุตปาติยังกัญจสมุทัยธรรมังสัพเพตังนิโรธธรรมันติปวัตเตจะภะคะวตาธรรมจักเกภุมเมเตวิสัตตมโนสาเวสงเอตัมภะคะวตาเปียสยังวิเศษปัตเนมิกเตียเยอนัตตรังธรรมจักกังปวัตติตังอัปปะเดวะเตยังสมณเณนเวียเปรียมเณนเวียเตเวนเวียเมียเรนเวียพระมุนีเวียเกนจเวียโลกาสมันเตภูมิอนังเตเวียนังสัตตังสัตวาจาตมหาเรียจิกาติเวียสันตมโนสาเวสงเจตมหาเรียจิกานังติเวียนังสัตตังสัตวาตาวตังสัตติเวียสัตตมโนสาเวสงตาวตังสานังติเวียนังสัตตังสัตวาเยเมียติเวียสัตตมโนสาเวสงเยเมียนังติเวียนังสัตตังสัตวาตุสตาติเวียสัตตมโนสาเวสงตุสตานังติเวียนังสัตตังสัตวาเมียนรตัยเตเวียสัตตมโนสาเวสงนัมเมียนรตัยนังติเวียนังสัตตังสัตวาปรนัมมิตวสวัตไตติเวียสัตตมโนสาเวสงปรนัมมิตวสวัตไตนังติเวียนังสัตตังสัตวารามกายิกาติเวียสัตตมโนสาเวสงเอตัมภะคะวตาปิอริยนัสยังวิสิปตเนมิกเตียเยอนัตตรังธรรมจักกังววัตตังอัปปะเดวัตยังสมณเณนเวียเปรียมเณนเวียเตเวนเวียเปรียมมุนีเวียเกนจเวียโลกาสมันเตเอเตหะเตนะคะเนนะเตนะโมเตนะเยวะพระมโลกาสัตโตอะปุจจเจหยัญญตสัสสหไสโลกเตียตสังกัมปิสัมปกัมปิสัมปเวทิอัปปมาโนเจลาราปิยสาโลเกมาตระหังเสอัตตกรรมติเวียนังติเวียนุเพียวันติอัตถาภตเวียอุเตียนังอุเตียเนเสอัญญาเสวัตโภกันเดญโยอัญญาเสวัตโภกันเดญโยเตเตหะเตียงอายัสมตากันเดญญาสอัญญากันเดญโยทเววเนียมังอาหาไสเตธรรมจักกัปปวัตนสัตตังอัตเทตังธรรมจักรเมวะนั่นจะเอาไปตอนนั้นละออย่างนั้นพิเศษไปยึดโยมยึดเจหจังละอนี่ละอยึดโยมเดินกันล้อเดินกับลายเซยึดโยมเย้ยแค่สัตว์ธรรมจักรก็ไปทาไล่ดาวตาเย้ยจำเย้ยบ้านไหนเย้ยก็โซ่ธรรมจักรโซ่ทอโซ่มนแจ้งออกกับลายพลาดได้ไหมโยมcòn lại dưỡng đâu chèn on lắm nhìn cho lòng mình đấy
បើកឡាយាយនិយាយអត់រៀនបើសិនជាបើកអានេះឃ្លាំងទទួលកុមារគន្ទីអីដូចថាកូនថ្ងៃតូចប្រហែលជាអាចនិយាយមករៀនចាំមកហ្នឹងចឹងឲ្យផ្សាយបុណ្យដល់ទេវតាហើយបាទម៉ោងណាក៏មានដែរហើយតែមកសាលវិញតន់នេះខ្លាចលោកយកសិលវិញអស់នេះណាយើងខ្លាចលោកយកសិលវិញមកសុំសិលតែម៉ោង5សុំសិលវិញសិនបាត់អស់នេះថាមិនបានប្រញាប់ទៅផ្ទះហេខ្លាចជូរសិលនឹងហ្នឹងយកសិលទៅវិញអស់ទៅដល់ផ្ទះតែជូរទុកទឹកឲ្យជូរនៅផ្ទះវិញកុំឲ្យជូរនៅវត្តម្យ៉ាងមកវត្តដែរណាហើយយើងយកខ្លះក៏ថាអត់ហ៊ាននៅវត្តទេសុខចិត្តឲ្យជូរនៅផ្ទះថ្ងៃសិលទេវតាទាំងឡាយទាំងពួងសូមអនុមោទនានៅសម្បទាគឺបុណ្យដែលយើងទាំងឡាយបានកសាងហើយទាំងបុណ្យដែលដើម្បីឲ្យបានសម្រេចនៅសម្បត្តិទាំងពួងទាំងឡាយចូលនាំគ្នាឲ្យទានដោយសទ្ធាចូលនាំគ្នារក្សាសិលចូលជានិត្រេកអរចំពោះភាវនាសពកាលទៅទេវតាទាំងឡាយដែលមកហើយសូមអញ្ជើញត្រឡប់ទៅវិញចោលពុស្ដាប់ធម៌ម្ចាស់ឲ្យទៅសិនជាយន្តោពោធិយមូលេសក្យានੰនន្តិវត្តណោអេវងខ្វាំងវិជយោហើយជាយាសុជយមង្គលេអករាជិតផលលង្កេសេបតវិបោខរេវិសេកេសពពុទ្ធានੰអគ្គបតោបមោទតេព្រះសម្មាសម្ពុទ្ធត្រង់ញ៉ាំសេចក្តីត្រេកអរនៃសក្យាទាំងឡាយឲ្យចម្រើនព្រះអង្គជ្រះមាហើយដល់នៅភាពជាបុគ្គលបំផុតត្រង់រីករាយចំពោះព្រះធម៌ដែលព្រះអង្គត្រាស់ដឹងលើបរាជិតផលឡើងជាជយមង្គលទៀបគលពោធិប្រត្រង់ចិត្តនៃផែនដីដូចជាស្លឹកឈូកជាទីសេកនៃព្រះពុទ្ធគ្រប់ព្រះអង្គយ៉ាងណាមិញសូមឲ្យអ្នកជាបុគ្គលមានចំណេះឈ្នះអស់សត្រូវយ៉ាងនោះឯងកំកណ្ដឹងបានហើយញោមធំបាត់គេទៅដើមហើយហើយគេចិត្តធំបាត់ទៅដើមហើយបានណាចប់ហើយព្រោះមិនដែរបាច់វិញម្ចាស់ធំបាត់ហើយហ្នឹង